ហើយយើងមកមើលដើមអុយម៉ួយទាំងអស់គ្នាវាមានដើមវារៀងត្រង់ឡើងទៅលើហើយវាមានផ្កាវារៀងដូចផ្កាបាច់ព្រៃអញ្ចឹងហើយវាមានផ្លែវាវែងវែងខ្មៅខ្មៅហើយនឹងត្រង់ត្រង់ហើយនិយាយទៅផ្កាវាដូចផ្កាសូត្រ